សម្ដេចតេជោហ៊ុនសែនលើកទឹកចិត្តបੰដាប្រទេសនានាឲ្យចាក់វ៉ាក់សាំងដើម្បីបង្កើនប្រសិទ្ធភាពក៏ដូចជាភាពស្ពොមនៅក្នុងសហគមន៍សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាកម្ពុជាបានលើកទឹកចិត្តដល់បੰដាប្រទេសនានាពនលឿនការចាក់វ៉ាក់សាំងបង្កើនភាពស្មសហគមន៍ដែលជាវិធីសាស្ត្រឆ្លើយតបដ៏ត្រឹមត្រូវនិងមានប្រសិទ្ធភាពបំផុត ក្នុងពិធីប្រកលទទួលអំណោយវាក់សាំងកូវីដ -19 ពីប្រជាជននិងរដ្ឋាភិបាលឥណ្ឌានៅថ្ងៃទី12ខែមីនាឆ្នាំ2022សម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាកម្ពុជាកោតសរសើរដល់សមាជិកនៃគណៈប្រតិភូជាតតពុគ្គីក៏ដូចជាບັນដាប្រទេសនានានៅជំនឿសកលលោកចំពោះកិច្ចខិតខំប្រឹងប្រែងក្នុងការប្រយុទ្ធនឹងជំងឺកូវីដ -19 ទាំងក្នុងប្រទេសដំ្បន់និងសកលលោកទាំងមូលដើម្បីធានាបាននូវការងើបឡើងវិញយ៉ាងឆាប់រហ័សនៃសកម្មភាពសង្គមសេដ្ឋកិច្ច សម្ដេចតេជោបន្តថាទោះជាយ៉ាងនេះក្តីក្នុងស្ថានភាពបច្ចុប្បន្នមិនត្រូវភ្លេចខ្លួនដោយប្រទេសជាច្រើននៅបន្តទទួលរងនឹងការឆ្លងរាដានៃជំងឺ Covid-19 និងមិន توان អាចបើកដំណើរការសកម្មភាពសង្គមសេដ្ឋកិច្ចពេញលេញឡើងវិញបាននៅឡើយការអនឡាញនៃការឆ្លងរាដាគឺជាហានិភ័យសម្រាប់ទាំងអស់គ្នាដែលអាចបង្កឲ្យមានការផ្ទុះឡើងវិញនៃជំងឺ Covid-19 ក៏ដូចជាការធ្លាក់ចោលទៅក្នុងវិបត្តិសង្គមសេដ្ឋកិច្ចសម្ដេចតេជោបញ្ជាក់ថា ក្នុងស្មារតីនេះកម្ពុជាសូមលើកទឹកចិត្តឲ្យការជំរុញនិងពលលឿនការចាក់វ៉ាក់សាំងបង្ការភាពសាមសហគមន៍ដែលជាវិធានការឆ្លើយតបទៅតាមត្រូវនិងមានប្រសិទ្ធភាពបំផុតជាក់ស្ដែងជាមួយស្មារតីបម្រើសកម្មនិងកិច្ចខិតខំខ្នះខ្នែងក្នុងការស្វែងរកវ៉ាក់សាំងនិងការបើកចុតទៅនៃការជាតិចាក់វ៉ាក់សាំងការភិខែគຸមភៈឆ្នាំ2021កម្ពុជាអាចសម្ដែងបាននូវភាពសាមសហគមន៍ពេញលេញក្នុងរយៈពេលប្រហែលប្រាំបីខែប៉ុណ្ណោះ សម្ដេចតេជោបន្ថែមថាសមិទ្ធផលដ៏ត្រចះត្រចង់នេះអនុញ្ញាតឲ្យកម្ពុជាបើប្រទេសឡើងវិញលึกគ្រប់វិស័យកັບថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021កន្លងទៅនេះនឹងអាចរក្សាដំណើរការសកម្មភាពសង្គមសេដ្ឋកិច្ចជាប្រក្តីរហូតមកទៅពេលនេះទោះបីជាមានការកម្រិតកំហែកជាបន្តបន្តពីការឆ្លងរាលដាលនៃជំងឺកូវីដ -19 ជាពិសេសមេរោគបំលែងថ្មីប្រភេទអូមីក្រុងដែលបានចម្លងចូលទៅក្នុងសហគមន៍កម្ពុជានៅដើមឆ្នាំ2022នេះក៏ដោយ សម្ដេចថាការនេះឆ្លោកបញ្ចាំងឲ្យឃើញពីប្រសិទ្ធភាពនៃវាក់សាំងដែលអនុញ្ញាតឲ្យកម្ពុជាអាចរុញនៅជាមួយជំងឺកូវីដ -19 តាមគន្លងប្រក្តីភាពថ្មីប្រកបដោយភាពរឹងមាំនិងសវត្ថភាពលុបពីនេះសម្ដេចនាយករដ្ឋមន្ត្រីលើកឡើងថានៅពេលថ្មីថ្មីនេះធនាគារអភិវឌ្ឍន៍អាស៊ី ADB បានព្យាករថាសេដ្ឋកិច្ចកម្ពុជានឹងកើនឡើងក្នុងអត្រា5.3%នៅក្នុងឆ្នាំ2022និង6.5%នៅក្នុងឆ្នាំ2023